ទោះប្រាក់ដុល្លារនៅតែកើនឡើងក្នុងកម្រិត98.8សន្ទុះប្រាក់ដុល្លារអាមេរិកនៅតែរក្សានៅកំណើននៅក្នុងកម្រិត98.8កាលពីថ្ងៃសុក្រកន្លងទៅបន្ទាប់ពីបានហក់ឡើងលើសកម្រិត100ដោយសារតែធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកបានរក្សានៅអត្រាការប្រាក់នៅកម្រិត3.75%ដដែលរួមទាំងភាពខ្លាំងនៃទិន្នន័យទីផ្សារការងារផងដែរនៅក្នុងសប្តាហ៍នេះតម្លៃប្រេងឆៅស្ថិតនៅលើកម្រិត98ដុល្លារនៅក្នុង1បារ៉ែលយើងឃើញថាបើទោះបីជាមានការឡើងចុះបន្តិចតម្លៃនេះក៏ជាតម្លៃមួយដែលជាតម្លៃខ្ពស់បំផុតដែលធៀបនឹងឆ្នាំ2022គួររំលឹកផងដែរថាតម្លៃប្រេងឆៅកាលពីឆ្នាំ2022គឺឡើងដល់លើសកម្រិត116ដុល្លារនៅក្នុង1បារ៉ែលកំណើនកើនឡើងខ្លាំងនៃតម្លៃប្រេងឆៅនេះគឺរុញឲ្យមានសម្ពាធដល់តម្លៃអតិផរណារបស់តម្លៃប្រេងដែលជាបច្ច័យមួយនាំឲ្យធនាគារកណ្ដាលមានការប្រុងប្រយ័ត្នចំពោះការទម្លាក់អត្រាការប្រាក់ឬក៏អាចនឹងតម្លើងអត្រាការប្រាក់នៅក្នុងសប្តាហ៍ទី3នៃខែមីនានេះយើងឃើញថាបើទោះបីជាតម្លៃសន្ទុះប្រាក់ដុល្លារបានហក់ឡើងលើសពីកម្រិត100ក៏ដោយក៏ប៉ុន្តែវាបានធ្លាក់ចុះ1%បើធៀបជាមួយនឹងសប្តាហ៍មុនការធ្លាក់ចុះបន្តិចនៅក្នុងកម្រិតខ្លាំងរបស់សន្ទុះប្រាក់ដុល្លារបានធ្វើឲ្យតម្លៃមាសបានធ្លាក់ចុះមកដល់កម្រិត4477ដុល្លារនៅក្នុងមួយអោនកាលពីថ្ងៃសុក្រកន្លងទៅបូករួមនឹងភាពតានតឹងនៅមជ្ឈិមបូព៌ានៅតែបន្តការកើនឡើងសម្ពាធអតិផរណាអំពីតម្លៃប្រេងឆៅក៏នៅតែមានសម្ពាធខ្ពស់ដែលធ្វើឲ្យក្តីសង្ឃឹមនៅក្នុងការកាត់បន្ថយអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកហាក់បីដូចជានៅឆ្ងាយការធ្លាក់ចុះតម្លៃមាសដ៏ខ្លាំងបែបនេះយើងឃើញថាបន្ទាប់ពីមានរបាយការណ៍របស់មន្ទីរបញ្ចកោណរបស់សហរដ្ឋអាមេរិកកំពុងដាក់ពង្រាយនាវាចម្បាំងចំនួន3គ្រឿងបន្ថែមទៀតនិងកងម៉ារីនរាប់ពាន់នាក់ទៅកាន់តំបន់មជ្ឈិមបូព៌ានេះដែលនេះជាមូលហេតុបណ្ដាលឲ្យពាណិជ្ជករទាំងអស់បានកំណត់ឱកាសនិងទំនុកចិត្តថា50%នៃទំនុកចិត្តរបស់ពួកគេគឺអាចនឹងគិតថាធនាគារកណ្ដាលសហរដ្ឋអាមេរិកអាចនឹងដំឡើងអត្រាការប្រាក់សូមគូសបញ្ជាក់ផងដែរថាដោយសារតែកំណើននៃតម្លៃប្រេងឆៅមានការកើនឡើងខ្ពស់បែបនេះក៏ជាសម្ពាធមួយដល់ធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកអាចនឹងមានឱកាសនៅក្នុងការដំឡើងការប្រាក់វិញផងដែរនៅដើមសប្តាហ៍នេះធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកនិងធនាគារកណ្ដាលផ្សេងៗដូចជានៅប៉ែកអឺរ៉ុបធនាគារកណ្ដាលអង់គ្លេសនិងធនាគារកណ្ដាលជប៉ុនគឺបានរក្សានៅអត្រាការប្រាក់របស់ខ្លួនឲ្យនៅថេរដដែលប៉ុន្តែបានបង្ហាញពីការត្រៀមខ្លួនរួចជាស្រេចនៅក្នុងការរឹតបន្តឹងលើគោលនយោបាយបន្ថែមទៀតប្រសិនបើសម្ពាធអតិផរណានៃតម្លៃប្រេងឆៅនៅតែបន្ត Technical outlook នៃតម្លៃសន្ទុះប្រាក់ដុល្លារយើងឃើញថាកំពុងតែស្ថិតនៅ bullish ដែលយើងហៅថាជាកម្រិតឡើងហើយអាចនឹងបន្តការកើនឡើងរហូតដល់កម្រិត106.2និង109.6ប្រសិនបើជាធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកនឹងធ្វើការសម្រេចចិត្តដំឡើងអត្រាការប្រាក់នៅក្នុងខែតុលា Technical outlook នៃតម្លៃមាសយើងឃើញថាបានបែកនៅកម្រិត uptrend នៅកម្រិត4990ដុល្លារនៅក្នុងមួយអោនរហូតមកដល់កម្រិត4477ដុល្លារការធ្លាក់ចុះដ៏ច្រើនសន្ធឹកសន្ធាប់បែបនេះដែលស្មើនឹងប្រមាណប្រហែលជាង500ដុល្លារនៅក្នុងមួយអោនឯណោះយើងឃើញថាក្នុងរយៈពេល short term នៅខាងមុខនេះតម្លៃមាសអាចនឹងធ្វើការជួញដូរនៅក្នុងកម្រិតទាបដែលយើងហៅថាជាការជួញដូរនៅក្នុងកម្រិត bearish market បន្ទាប់ពីតម្លៃ key support នៃ major uptrend របស់តម្លៃមាសត្រូវបានបែករហូតមកដល់4477ដុល្លារនៅក្នុងមួយអោនកាលពីថ្ងៃសុក្រកន្លងទៅនេះយើងឃើញថា support បន្ទាប់ពីតម្លៃ44.77នេះរកមិនទាន់ឃើញក្នុងរយៈពេលខ្លីខាងមុខនៅឡើយទេប៉ុន្តែតម្លៃ short term ទៅខាងមុខឬក៏អាច medium term ទៅខាងមុខយើងនឹងអាចឃើញនៅតម្លៃ39ខ្សែគត់ដែលជាតម្លៃ support ទី1របស់មាសហើយប្រសិនបើជាស្ថានភាពនៅតែតានតឹងបូករួមទៅតម្លៃអតិផរណានៃតម្លៃប្រេងនៅតែបន្តការកើនឡើងខ្ពស់បែបនេះនោះមាសយើងអាចព្យាករណ៍ថានឹងត្រឡប់ទៅតម្លៃ3200ដុល្លារនៅក្នុងមួយអោនវិញ។